thân con xa lừa học tiếp cái hồn của sự đồng chiến thiên thai thay em. Con xa lừa thật tay ai vô em. Sao con chắc không ca xin em về chia bằng tôi. Microphone mới tiếp speaker, bun rên, bun rên cái này microphone mới tiếp, chặt cái sợi tơ mà cái gì vậy? Speaker mới tiếp. Hello. Sống phong phú từ ở khi lang lên chậm. Mong chi lang, khuyên. Lang lên chậm, lang hơi thoi thoi, tinh chơi, cầm ơi, chọn chơi, chậm. Thoi thoi, please. Everyone, ត្រូវបញ្ចប់ពន្យល់ CLV ជាស្ថាបិត ត្រូវ
បញ្ចប់កម្រងជាវិជាស្ថាបិលបញ្ចប់កម្រង CLV ជាស្ថាបិលបញ្ចប់កម្រង CLV ជាស្ថាបិលនៅ CLV នៅ CLV ជាទូទៅអាចតកៈរដ្ឋទូតត្រូវបានតែងតាំងដោយគណៈបកនយោបាយគណៈបកដូច្នេះនយោបាយប៉ុន្តែមន្ត្រីឯកអគ្គរដ្ឋទូតនៅក្នុងប្រទេសសេរីគឺតំណាងឲ្យប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសទាំងនៅក្នុងប្រទេសអូស្ត្រាលីទាំងនៅក្នុងប្រទេសខ្មែរដូច្នេះយើងខ្ញុំជាប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសអូស្ត្រាលីដែលមានតំណាងអញ្ជើញមកពីរដ្ឋ Queensland Queensland យើងមកដែរ Queensland មកបាទមកពី New South Wales អរគុណហើយមកពី New South Wales មកពី Victoria Victoria ឆាយើងទាំងបងប្អូនយើងនៅទីក្រុង Canberra ហើយមកពី South Australia គឺច្រើនបាទដើម្បីមកធ្វើបាតុកម្មទាមទារឲ្យមានការបើកលំហលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សការដោះលែងសកម្មជនមនសិការសកម្មជននយោបាយឲ្យមានការបោះឆ្នោតសេរីត្រឹមត្រូវនិងយុត្តិធម៌នឹងទាមទារឲ្យបញ្ឈប់គម្រោង CLV DTA ជាស្ថាបពព្រមទាំងបញ្ឈប់គម្រោងដីសម្បទានចប់ព្រំដែនជាមួយក្រុមហ៊ុនវៀតណាមព្រមទាំងបញ្ជូនលិខិតយើងនឹងឥឡូវនេះយើងខ្ញុំនឹងបញ្ជូនលិខិតតទៅតាមរយៈអង្គការរដ្ឋទូតដើម្បីបញ្ជូនទៅរដ្ឋាភិបាលខ្មែរខ្ញុំសូមអានបន្តទៅលិខិតតទៅមេដឹកនាំប្រទេសកម្ពុជាត្រូវតែបញ្ឈប់គម្រោង CLV DPA ជាស្ថាបនបញ្ឈប់ដីថ្នល់ដីសម្បទានដល់ប្រទេសជិតខាងតាមព្រំដែនជាគម្រោងរបស់ CLV DPA និងដោះលែងសកម្មជនមនសិការសកម្មជនសង្គមសកម្មជននយោបាយទាំងអស់ឲ្យមានសេរីភាពឡើងវិញយើងខ្ញុំជាប្រជាពលរដ្ឋអង្គការសមាគមនិងសកម្មជននយោបាយខ្មែរអូស្ត្រាលីសូមធ្វើការតទៅមេដឹកនាំកម្ពុជាដែលមិនច្បាស់លាស់ពីការបកខ្លួនចេញពីគម្រោង CLDPA ដោយនៅតែបន្តរក្សាទុកដីសម្បទានដល់ក្រុមហ៊ុនវៀតណាមជាច្រើនកន្លែងនៅជាប់ព្រំដែនខ្មែរវៀតណាមនឹងបន្តខិតខំសកម្មជនមនសិការជាច្រើនរូបទាំងអយុធធនឡើយយើងតាមស្ថានភាពនយោបាយថ្មីថ្មីនេះយើងខ្ញុំមើលឃើញថាកម្ពុជាកំពុងតែដើរប្រះកាសពីស្មារតីរដ្ឋធម្មនុញ្ញនិងស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដោយរំលោភសិទ្ធិមនុស្សនិងបំផ្លាញមូលដ្ឋានគ្រឹះនៃសង្គមប្រជាធិបតេយ្យបណ្ដាលឲ្យប្រជាជាតិខាងរំលោភអធិបតេយ្យភាពបូរណភាពរំលោភរំលាយគណៈបកប្រឆាំងដែលមានចក្តានុពលក្នុងការប្រកួតប្រជែងជាមួយគណៈបកកណ្ដាលអំណាចនិងបង្កើតការបោះឆ្នោតផ្លែងផ្លែងមានគណៈកម្មការរៀបចំការបោះឆ្នោតឯករាជ្យអព្យាក្រឹតដោយមិនអាចរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌បាននោះទេទន្ទឹមនឹងនេះរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយគណៈបកប្រជាជនបច្ចុប្បន្នរដ្ឋបាលគៀបសកលក្នុងនេះទេវាយកត់ក្នុងចូលរួមសកម្មភាពនយោបាយនិងធ្វើទឹកបកមនុស្សសកម្មជននយោបាយវាយដំស្ថាហិង្សារហូតដល់ហ្នឹងក៏ចូលដែរគេឲ្យចូលកុំឲ្យឆ្លងពេកលក្ខណៈក្នុងការធៀបនិងស្លាប់កានេះនិងរៀបរៀងគណៈបកនយោបាយគណៈបកប្រឆាំងពិតប្រាកដដែលយើងខ្ញុំជឿជាក់ថានឹងមានសម្លេងគ្រប់គ្រងពីប្រជាពលរដ្ឋប្រកបដោយជួយដែលអាចទទួលអសនៈនៅក្នុងសភាមិនឲ្យមានឱកាសចូលរួមប្រកួតប្រជែងបោះឆ្នោតនៅពេលកន្លងទៅនេះនឹងរដ្ឋបတ်សេរីភាពអង្គការសង្គមស៊ីវិលសហជីពរួមជាស្ថាប័នឯករាជ្យផ្សេងៗទីជាងនេះទៅទៀតនៅពេលថ្មីៗនេះបន្ទាប់ពីប្រវត្តិក្នុងនិងក្រៅប្រទេសបានដឹកនាំបានដឹងកាន់តែច្បាស់ពីល្បិចកលលើដឹកនាំប្រទេសបច្ចុប្បន្នដែលបន្តថាការលះបង់ចំពោះការអភិវឌ្ឍគម្រោង CLV DTA ជាមួយប្រទេសវៀតណាមនឹងនោះបាទឥឡូវនេះខាងពលសាធារណៈទៅមកយើងខ្ញុំសូមបន្តខ្ញុំបាទក្រោយកុំឲ្យឈប់នៅលើថ្នល់បាទកុំឲ្យឈប់ខ្ញុំសូមតាមថយក្រោយកុំឲ្យឈប់នៅលើថ្នល់ហើយខ្ញុំនឹងចុកអានបន្តលិខិតបន្តទៅទៀត
នៅបន្ទោថាការលើកកម្ពុជាទៅកាន់ទៅក្នុងសង្គមជាតិជានៅប្រទេសវៀតណាមនេះដែលជាផ្ទណាក់របស់ប្រទេសកម្ពុជានៅថ្ងៃអនាគតដោយមានបច្ចៈក្នុងប្រវត្តិសាស្ត្រជាក់ស្ដែងនៅពេលកន្លងមកពីមូលហេតុបាត់បង់សន្តិភាពក្រមកោះប្រុសនឹងដីតាមបណ្ដោយព្រំដែនខាងភាគពីវៀតណាមទីដើមហើយមើលធ្វើទីផ្ទណាក់របស់ប្រទេសជាតិដែលដឹកនាំប្រទេសកម្ពុជាដោយឪពុកនិងកូនបានប្រើគ្រប់បច្ចុប្បន្នលោកបំមាត់ការិយាមកមុខទីអង្គជាឲ្យក្រសួងការបរទេសដាក់លិខិតទៅមេដឹកនាំប្រទេសជាតិនេះដើម្បីដកធុរកិច្ចទីគម្រោង CLDDA ក្រៅលោកតែក្រោយពីចេញពីគុំរដ្ឋាភិបាលបានបានបង្ហាញពីនីតិវិធីច្បាស់លាស់ណាមួយឲ្យប្រជាពលរដ្ឋដឹងនិងប្រើយើងនៅតែរសាស្ត្រក្នុងសូមបងប្អូនដែរប្រើប្រទេសហើយជួយទឹកសិនផងថាប្រកាសជាដកគម្រោងនេះឲ្យចាត់ជាស្ថាបពមែនយ៉ាងដូច្នេះហើយពេលយើងខ្ញុំនៅតែបន្តទៀមទីនឹងកោតទោសមេដឹកនាំប្រទេសបច្ចុប្បន្នដោយសារតែបានដឹងយ៉ាងច្បាស់ថាល្បិចកិច្ចពលនិងមហិច្ឆតាប្រទេសវៀតណាមហ៊ុនសែនលើកទឹកដីឲ្យរំលោភលើអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាជា UN ជា UN បាត់ហើយដោយធ្វើសកម្មភាពលាក់បាំងនិងខុបខិតជាមួយមេដឹកនាំប្រទេសបច្ចុប្បន្នដូច្នេះមិនងាយឲ្យកម្ពុជាយើងបកខ្លួនទៅងាយស្រួលនោះទេការដាក់លិខិតបកខ្លួនទៅពីគម្រោង CLDDA នេះដើម្បីសាងជារូបភាពពន្យាប្រតិកម្មប្រតិបត្តិកម្មប្រតិកម្មពីមហាជនគ្រប់និន្នាការតែប៉ុណ្ណោះដូច្នេះហើយយើងខ្ញុំនៅតែបន្តទៀតទៀតនឹងកោតទោសមេដឹកនាំបច្ចុប្បន្នរហូតដល់គម្រោងនេះត្រូវបានដោះបញ្ចប់ជាស្ថាបនិកនិងបើកលំហសេរីភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញយើងខ្ញុំទាំងអស់គ្នាទទួលយ៉ាងបំពេញថារដ្ឋាភិបាលខ្មែរនិងភាគីពាក់ព័ន្ធជាច្រើននឹងគោរពតាមស្មារតីរដ្ឋធម្មនុញ្ញដែលមានចែងក្នុងកົບកថាឲ្យផ្ទាក់រលឹកក្រោកឈរឡើងចងបាច់ស័ក្តិចងបាច់ឆាក់ឆាក់មុខមុខដោះដាច់រួចគ្នាពង្រឹងឯកភាពជាតិរក្សាការពារទឹកដីកម្ពុជាអធិបតេយ្យភាពផ្លែកផ្លានិងអរិយធម៌អង្គរបវរកសាងប្រទេសកម្ពុជាឲ្យទៅជាកោះសន្តិភាពឡើងវិញឯកលើប្រព័ន្ធប្រជាធិបតេយ្យសេរីភូប័កធានាសិទ្ធិមនុស្សគោរពច្បាប់ទទួលខុសត្រូវចំពោះទេសនាអនាគតអតីតឈាមឡើងរីចម្ងានទូលំសំតបោរឿងជាលេខនិរន្តរ៍ជាបីដងទៀតយើងខ្ញុំអំពាវនាវឲ្យរដ្ឋាភិបាលខ្មែរគោរពតាមលក្ខណ្ឌដូចតទៅនេះមួយត្រូវតែបញ្ចប់ការចូលរួមគម្រោង CLD ជាស្ថាបនិកដែលជឿជាក់បានពីរត្រូវបញ្ចប់រាល់គម្រោងដីសន្តិភាពជាប់ព្រំដែនជាមួយក្រុមហ៊ុនវៀតណាមដែលប្រកបនឹងគម្រោង CLD ។ដូច្នេះត្រូវបោះលើកម្មជនមនសិការទាំងអស់ដោយគ្មានលក្ខខណ្ឌ។គួរត្រូវគោរពសិទ្ធិមនុស្សនិងបើកលំហវិទ្យាលទ្ធិប្រជាធិបតេយ្យឡើងវិញ។ស្របតាមស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលា1991និងវត្ថុផងដូចនៃព្រះរាជាណាចក្រកម្ពុជា។ដោយហេតុដោយបុព្វហេតុដើម្បីស្ដារនិងអភិវឌ្ឍប្រទេសជាតិឲ្យមានភាពរីកចម្រើននិងមានសុខសន្តិភាពពិតប្រាកដយើងឲ្យប្រជាពលរដ្ឋខ្មែរគ្រប់រូបគ្រប់និន្នាការអាចរស់នៅប្រកបដោយសេចក្តីសុខក្នុងរមណីយជាមួយគ្នាក្រៅដបូលវត្ថុធម្មនុញ្ញដែលជាច្បាប់កំពូលនៃព្រះរាជាណាចក្រកម្ពុជានិងស្របតាមសិទ្ធិសញ្ញាកតិកាសញ្ញាអនុសញ្ញាសិទ្ធិមនុស្សអន្តរជាតិទាំងឡាយដែលកម្ពុជាបានផ្ដល់ជាស្ថាបត្យជាសច្ចាប័ននិងសេចក្តីប្រកាសជាសកលស្ដីពីសិទ្ធិមនុស្សផងដែរបាទដូច្នេះនេះជាលិខិតកោតទោសហើយខ្ញុំនឹងបន្តពីយើងចប់យើងនឹងបញ្ជូនលិខិតនេះទៅតាមអគ្គនាយកដ្ឋានរបស់ខ្មែរ
ទេណាដើម្បីបង្កប់ទៅជូនទៅខាងរដ្ឋមន្ត្រីខ្លះប៉ុន្តែមើលខ្ញុំអូនអូនឆ្មែអត់ស្ដាប់តាមនេះអត់លើខ្នោះអូនដល់លេញតនយោបាយដល់លេញតនយោបាយបាក់ខាបាក់ខាគុំបានថៃកលែងមេដាធម្មជាតិបរិស្ថានជំនុំព្រះធម្មជាតិខ្ញុំសូមជម្រាបអញ្ជើញលោកស្រីអរងខាដែលជាប្រធានគណៈបកព្រឹងទានប្រចាំប្រទេសអូស្ត្រាលីដើម្បីផ្ដល់សម្រាប់ថាទៅកាន់ដំណុកតាមទូទៅពីដែលជឿកម្មរាជាណាជ័យយោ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 ជ័យបាត់កោបោពី Queensland South Australia Adelaide Hey yo Yes Canberra Yeah បោបោបោអរគុណមែនតើអូខេខ្ញុំថៃកោថៃរ៉ាប់មកស្រីកង My partner My interview partnerSo I thank everyone for coming. We all come from Victoria, New South Wales, Adelaide, Queensland, and Canberra. So thank for everyone. Before I continue, I'd like to acknowledge the traditional custodian of the land. The peaceful protesting today is on the land of the First Nation. So we will do everything to protect this land.And thank you to the Australian government, the police officer, and all everybody who's supporting us. We are from Khmer community. We stand strong with human rights. Any human right violation, we fight for it, both in here and in our country as well. So please stand strong and go for human rights, everyone, so we won't lose our identity and we won't lose our land. So thank you very much. Thank you. Respect human rights.Respect human rights! Respect human rights! Release environment activists in Cambodia! We need the environment in order to live in a happy life! Too long, too long. Okay, thank you so much. I'm going to speak in Cambodian now.អរគុណមែនទែនបងប្អូនប្រជាពលរដ្ឋដែលចូលរួមសម្រាប់ថ្ងៃនេះមានតែភាពសាមគ្គីទេដែលយើងទទួលបានជោគជ័យសម្រាប់ប្រទេសជាតិរបស់យើងប៉ុន្តែក៏ទៅនេះខ្ញុំសូមសម្ភាសន៍ដែលមានថាCLV គឺជាគម្រោងការដែលរាជរដ្ឋាភិបាលនៅក្នុងប្រទេសកម្ពុជាគាត់រៀបចំឡើងមែនទេគាត់ឯកភាពប៉ុន្តែពេលនេះ CLV គាត់មានប្រសាសន៍ថាគាត់ដកចេញហើយតែយើងមកថ្ងៃនេះយើងចង់បានអីទៀតនេះគឺជាសំណួររបស់អ្នកខ្ញុំចំពោះអ្នកមីងគេថាគេដកចេញហើយជាង40ឆ្នាំតែគាត់កាន់កាប់ប្រទេសជាតិអត់មានទៅមុខសោះឥឡូវចង់យកប្រទេសជាតិទៅឲ្យគេទៀតខ្មែរយើងសុខចិត្តទេមិនសុខចិត្តដាច់ខាតអូខេបើសុខទេបើសុខដល់បីខ្មែរមែនទេអរគុណច្រើនអរគុណសង្ឃងនេះខ្ញុំសូមឆ្លើយទៅជំនួសថាបាន CLV ដកហើយហេតុអ្វីក៏យើងធ្វើបាតកម្មពាក្យដែលថាដកគឺដកដើម្បីសម្រួលតិចប្រជាជនទេបើការពិតហ្នឹងมันមានដកទេបើអ្វីដែលឆ្លងកាត់សភាដកវិញក៏ត្រូវឆ្លងកាត់សភាការចុះហត្ថលេខា3ប្រទេសដកក៏ត្រូវមាន3ប្រទេសដែរបងប្អូនទាំងអស់គ្នាយល់ព្រមទេសូមជួយចាស់ដៃមួយហើយអ្វីដូចជាដីសម្បត្តិដែលដកឲ្យវៀតណាមមកជួយមកធ្វើការនៅក្នុងកម្ពុជាអត់មានឲ្យទៅបងប្អូនយើងវិញទេដូច្នេះបើដកពុតប្រកបដីសម្បត្តិត្រូវត្រឡប់មកវិញជឿទេជឿទេម្យ៉ាងទៀតយើងមកនេះគឺដើម្បីប្រាប់ទៅរដ្ឋាភិបាលខ្មែរជាពិសេសស្ត
ឋានទូតខ្មែរដើម្បីនាំពាក្យយើងទាំងអស់គ្នាអ្នកដែលធ្វើការប្រឆាំងអ្នកដែលធ្វើការគាំទ្រប្រៃឈើត្រូវគេចាប់ជាប់គុកចោលថាជនក្បត់ជាតិយើងជឿថាអ្នកដែលការពារប្រៃជាជនក្បត់ជាតិទេលោកគាត់ឲ្យជួយឡើងមើលអ្នកខកក៏ដោយឡើងមានសម្រាប់ភ្នាប់ China must respect democracy and order. China must respect China must respect democracy and order. China must respect democracy and order.Hello. Again. Hong Kong must follow. Paris, please agree.
ពីក្រុមមួយទៀតនៅណាអបងរងបន្តបងចាប់ហើយចាប់ចាប់ហើយណាបងចាប់ហើយខ្ញុំទាំងអាចនឹងដាក់អញ្ចឹងបន្តឲ្យទីខ្ញុំទាំងអាចចាប់ដូច្នេះបន្តទៅទៀតខ្ញុំសូមអញ្ជើញខាង23ដុល្លារលោកស៊ីណុនសូមអញ្ជើញមកខាងមុខបាទខាងលើទៅខាងមុខលោកស៊ីណុន23ដុល្លារជ័យមកខាងមុខបងនិយាយទៅលោបាទលោកបាទខ្ញុំបាទសូមថ្លែងសូមកលក្ខសេចក្តីថ្លែងការជូនដល់ស្ថានឯកអគ្គរដ្ឋទូតនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាពលរដ្ឋខ្មែររស់នៅក្នុងប្រទេសអូស្ត្រាលីទីនេះទាំងអស់គ្នាសូមថ្លែងសន្តរកថាជូនតំណាងទូតរាជណាចក្រកម្ពុជាដែលជាតំណាងខ្មែរឥឡូវនេះបងប្អូនខ្មែរពលរដ្ឋខ្មែរចង់បានឲ្យរាជទូតប្រចាំនៅប្រទេសអូស្ត្រាលីជួយដោះស្រាយអ្វីដែលបងប្អូនខ្មែរប្រជាពលរដ្ឋខ្មែរចង់បានបាទជាបឋមខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះគណៈកម្មការរៀបចំការធ្វើបាតកម្មនៅថ្ងៃនេះឆ្លៀតក្នុងឱកាសនេះផងដែរខ្ញុំក៏សូមថ្លែងអំណរគុណជាអនេកបការចំពោះបងប្អូននិងមួយមួយដែលជាបាតកោទាំងអស់ដែលបានមកចូលរួមនៅក្នុងការធ្វើបាតកម្មយ៉ាងសកម្មយ៉ាងអធិកអធមគឺមានទាំងពីររដ្ឋវីកតូរីយ៉ារដ្ឋញូសេវែលឃ្វីនសលែនសៅអូស្ត្រាលីនិងខេមរាផងដែរបាទមនសិការជាតិរបស់ពលរដ្ឋខ្មែរប្រចាំប្រទេសអូស្ត្រាលីនេះពិតជាមានតម្លៃមិនអាចកាត់ថ្លៃបានឡើយប្រទេសកម្ពុជាគឺជាប្រទេសមួយដែលមានភ័ព្វវាសនាទទួលបានកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រគឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារ1991កិច្ចព្រមព្រៀងនេះមិនត្រឹមតែបានបញ្ចប់សង្គ្រាមបង្ហូរឈាមដ៏រ៉ាំរ៉ៃប៉ុណ្ណោះទេតែក៏ជាខែលការពារឯករាជ្យភាពប្រជាធិបតេយ្យភាពបូរណភាពទឹកដីនិងការធ្វើឲ្យមានការផ្សះផ្សាជាតិឯកភាពជាតិគោរពសិទ្ធិមនុស្សជាមូលដ្ឋាននឹងការទទួលបានជំនួយពីសហគមន៍អន្តរជាតិដើម្បីអភិវឌ្ឍប្រទេសថែមទៀតអូឡូឡូគួរឲ្យស្ដាយស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារ1991នឹងច្បាប់ធម្មនុញ្ញដែលត្រូវបានបង្កើតឡើងពីក្រុមសារនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារ1991មួយនោះมันត្រូវបានអនុវត្តឲ្យបានត្រឹមត្រូវឡើយត្រង់នេះខ្ញុំសូមបញ្ជាក់ថាมันបានអនុវត្តត្រឹមត្រូវឡើយมันមិនដោយសារអ៊ុនតាក់ឬអង្គការសហគមន៍ជាតិទេដោយសារSNC ហើយជាខ្មែរមានណាទៅក្នុងប្រទេសខ្មែរมันបានធ្វើការឲ្យបានត្រឹមត្រូវដូច្នេះសហស្ថានទូតអគ្គរដ្ឋទូតនៃប្រទេសកម្ពុជាសូមណែនាំសម្ដែងវិជាពលរដ្ឋនៅទីនេះដើម្បីឲ្យរដ្ឋាភិបាលខ្មែរសពថ្ងៃជួយគិតគូរដោះស្រាយពីរឿងខ្មែររដ្ឋាភិបាលខ្មែរដើម្បីខ្មែរពួកជាស្ដែងកន្លងមកនេះមេដឹកនាំកម្ពុជានិងអាជ្ញាធរបានរំលោភច្បាប់រដ្ឋធម្មនុញ្ញនឹងស្មារតីនៃកិច្ចព្រមព្រៀងតាមជំនឿចិត្តមានជាអាច
ការប្រព្រឹត្តអំពើពុករលួយគ្រប់ស្ថាប័នរដ្ឋការបណ្តេញប្រជាជនពីដីធ្លីដោយគ្មានសំណងសមរម្យការយាយីធ្វើទុកទោសបុកទោសមនុស្សសកម្មជនការពៀរធម្មជាតិការពៀរសិទ្ធិមនុស្សនិងសកម្មជនមេដឹកនាំបកប្រឆាំងឬអ្នកមានមតិរិះគន់រដ្ឋាភិបាលបាទថ្មីថ្មីនេះយើងពិតជាមានការខកចិត្តនិងសោកស្ដាយជាខ្លាំងចំពោះការចាប់ខ្លួននិងដាក់ពន្ធនាគារនៃសកម្មជនមេដាធម្មជាតិសកម្មជនសិទ្ធិមនុស្សសកម្មជននយោបាយនៃបកប្រឆាំងនិងសកម្មជនតិចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមានលោកស្រុនស្រូនកញ្ញាពុនសុភានិងលោកសានសិទ្ធជាដើមដែលគ្រាន់តែបញ្ចេញមតិតាក់ទងទៅនឹង CRV ដូច្នេះ CRV នេះពលរដ្ឋប្រចាំប្រទេសអូស្ត្រាលីនៅទីនេះចង់បានឲ្យ CRV ដកយ៉ាងពិតប្រាកដជាស្ថាពរបាទបាទការចាប់ខ្លួនអ្នកទាំងអស់នោះគឺជារំលោភយ៉ាងធ្ងន់ធ្ងរនៅសិទ្ធិនៃការបញ្ចេញមតិដែលមានចែងនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញនិងស្មារតីនៃកិច្ចព្រមព្រៀងក្រុងប៉ារីស$23,991ឆ្លៀតក្នុងឱកាសនេះខ្ញុំសូមអំពាវនាវយ៉ាងទទូចឲ្យរដ្ឋាភិបាលក៏ដូចជាអាជ្ញាធរពាក់ព័ន្ធបោះលែងសកម្មជនទាំងនោះជាបន្តនឹងដោយឥតលក្ខខណ្ឌក្នុងនេះដែរក្នុងនាមខ្ញុំជាតំណាងអង្គការសម្ព័ន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក៏ដូចជាបងប្អូននិងខ្មួយខ្មួយដែលមានវត្តមានពលរដ្ឋដែលមានវត្តមាននៅទីនេះនិងនៅទូទាំងពិភពលោកផងដែរយើងមិនគ្រប់គ្រងជាដាច់ខាតនៅគម្រោង CLV និងសូមឲ្យលោកហ៊ុនសែនក៏ដូចជាលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតសូមឲ្យដកកម្ពុជាចេញពីគម្រោង CLV DTA នេះជាស្ថាពរជានិរន្តររៀងទៅអរគុណជាទីមកសូមថ្លែងនូរីអូលីនូរីអូលីនូរីអូលីបាទបាទអត់ទៅទៀតសូមកម្ពុជាសូមថ្លែងអំណរគុណដល់ជាជ្រៅចំពោះអស់លោកជាខាងអ្នកជួយអូខេណាអូខេណាថ្លែងអំណរគុណទាំងអស់គ្នាទាំងក្រសួងប៉ូលីសការពារអីអូស្ត្រាលីនៅទីនេះជួយដំណើរពលរដ្ឋដើម្បីធ្វើការងារឲ្យបានជោគជ័យដោយសេចក្តីប្រាថ្នាអរគុណបាទបាទអរគុណខាងផ្នែកទីឡាលោកប្រធានីបាទបន្តទៅទៀតសូមរំជើញលោកសមេតចំណែកនាងដែលជាគណៈបកភ្លើងទីកម្មរតសៅសលីទីឡាក៏សូមរំជើញតា Hello Hello បាទសូមនឹងហ្នឹងសូមជម្រាបសួរលោកអ្នកបងប្អូនទាំងអស់គ្នាដែលជាប្រជារាស្ត្រខ្មែរនៅក្នុងប្រទេសអូស្ត្រាលីដោយគោរពនិងដោយស្រឡាញ់ជាទីបំផុតខ្ញុំលឹមសមេតមកអំពីទីក្រុងអាដាលេដអូស្ត្រាលីខាងត្បូងខ្ញុំជាតំណាងឲ្យអ្នកប្រជាធិបតេយ្យសូមទោសខ្ញុំមិនមែនតំណាងឲ្យគណៈបកភ្លើងទៀនទេគឺខ្ញុំជាតំណាងឲ្យគណៈអ្នកប្រជាធិបតេយ្យនៅក្នុងប្រទេសអូស្ត្រាលីឬក៏នៅក្នុងប្រទេសសេរីណាហើយជាអ្នកប្រឆាំងនិងអំណាចផ្ដាច់ការនឹងជាបឋមគឺខ្ញុំមានជំនឿថាប្រទេសយើងទឹកដីយើងគេដូនតារបស់យើងនិងអត្តសញ្ញាណរបស់ខ្មែរយើងប្រកបជានឹងមិនបាត់បង់ទៅប្រទេសជិតខាងជាដាច់ខាតនិងមិនអោយប្រទេសជិតខាងរំលោភបំពាននិងបំបាក់បានជាដាច់ខាតដរាបណាយើងរាល់គ្នាដែលមានភ័ព្វសំណាងមករស់នៅក្នុងប្រទេសដែលមានសិទ្ធិសេរីភាពបរិបូរណ៍ហើយយើងទាំងអស់គ្នានៅតែធ្វើសកម្មភាពជួយថែរក្សាការពារដឹកដៃដឹកជើងសស្រាក់សស្រាំដល់ប្រទេសកំណើតនិងប្រជារាស្ត្ររបស់យើងយើងត្រូវតែយល់ដឹងឲ្យច្បាស់ហើយចងចាំកុំឲ្យភ្លេចឲ្យសោះនៅផែនការរបស់យួនហូជីមិញនៅតែមានផែនការចិញ្ចឹមចិត្តដាក់បញ្ចូល
ប្រទេសកម្ពុជាយើងទៅក្នុងសហព័ន្ធឥណ្ឌូចិនដែលមានយួនជាបងធំជាមួយគ្នានេះយួនក៏នៅមានផែនការវៀតណាមមុពនីយកម្មនិងយុទ្ធសាស្ត្រប្រឡាយពូជសាសន៍ខ្មែរដោយមិនឲ្យឈាមខ្មែរប្រឡាក់បាត់ដល់យួនបានសេចក្តីថាយួនធ្វើឲ្យខ្មែរច្របូកច្របល់បែកបាក់គ្នាហែកហួរគ្នាកាប់សម្លាប់គ្នាឯងរហូតទាល់តែខ្មែរវិនាសសាបសូន្យផុតពូជជាស្ថាបករគឺជាភពសំណាងធំណាស់ដែលខ្មែរយើងភាកច្រើនយល់ដឹងហើយចងចាំនៅផែនការខ្មៅក៏ខ្វក់របស់យួនហើយយើងនាំគ្នាទប់ស្កាត់នៅគ្រប់ទាំងមជ្ឈបាយដែលយើងបានដែលយើងអាចធ្វើបានយើងជឿថាអ្វីៗទាំងអស់សុទ្ធតែមានពេលវេលាផ្លាស់ប្ដូរគ្មានអ្វីណាមួយចេះតែនៅឋិតថេរជាអមតៈឡើយទោះបីយួនខំប្រឹងព្យាយាមលាងខួរក្បាលខ្មែរបានរាប់ពាន់អ្នកហើយក៏ដោយក៏នៅមានខ្មែរយើងជាច្រើនណាស់ដែលយួនមិនអាចលាងខួរក្បាលបានដូចជាយើងរាល់គ្នាដែលនៅក្នុងប្រទេសអូស្ត្រាលីនេះគឺយើងមិនអនុញ្ញាតឲ្យយួនមកលៀងខួរក្បាលយើងបានជាដាច់ខាតនិយាយអំពីអាទូតឯកអគ្គរដ្ឋទូតខ្មែរប្រចាំប្រទេសអូស្ត្រាលីនិងញូហ្សេឡង់ពីថ្ងៃសប្តាហ៍មុនបានទៅកាន់អាដាលេដហើយក៏បានធ្វើពិធីសាធារណៈមួយជួបជុំជាសាធារណៈមួយប៉ុន្តែគេមិនប្រកាសឲ្យយើងបានដឹងទេតែយើងបានដឹងហើយយើងក៏បានទៅចូលរួមគឺគេនិយាយអ្វីដែលខ្ញុំចាប់អារម្មណ៍ឯកអគ្គរដ្ឋទូតបូរ៉ានចាន់បរិយបានអះអាងថាខ្លួនបានរៀនបានទទួលការអប់រំសិក្សាអំពីយួនហាណូយអស់រយៈកាល4ឆ្នាំដូច្នេះគាត់បានទទួលការលាងខួរក្បាលយ៉ាងច្បាស់លាស់ហើយខ្ញុំសួរទៅទៀតថាតើគាត់មកតំណាងទូតនៅប្រទេសអូស្ត្រាលីតំណាងឲ្យប្រជារាស្ត្រទូទៅឬក៏តំណាងឲ្យគណៈបកប្រជាជនគាត់បានឆ្លើយថាតំណែងរបស់គាត់គឺបានមកដោយសារគណៈបកប្រជាជនជាគណៈបកជាប់ឆ្នោតដូច្នេះគាត់ត្រូវការបំរើគណៈបកប្រជាជនក៏ត្រង់នេះខ្ញុំជឿថាគាត់បាននិយាយកុហកហើយគាត់ថាអូស្ត្រាលីក៏ធ្វើដូច្នោះដែរត្រង់នេះហើយដែលជាការកុហកពុទ្ធរបស់គាត់គាត់គិតថាយើងមិនដឹងអ្វីទេ I would like to say in English last week the ambassador of Australia Cambodian in Australia went to Adelaide to have a public meeting but he talked only about himself he talked that he got education 4 years in Vietnam that meansHe has been brainwashed in, by Vietnam. And when I ask, is he represent a general Cambodian or the CPP or Hun Sen? He said that he represent Hun Sen, the CPP, because he got appointed to be the ambassador in Australia by CPP, by Hun Sen.So he serving Hun Sen, and he said that Australian do the same thing. Australian also do the same thing. This, I think that he is a liar, and we want to ask him more, then they finish. They not allow us to ask any more questions. Thank you so much. Bye-bye. Thank you, Mr. Smith. Thank you, Mr. Smith. Thank you, Mr. Smith.នៅ CRV នៅ CRV បាទបន្តបន្ទាននេះខ្ញុំចូលក្រុមអញ្ជើញលោកស្រីកេសរព្រំគណៈបាក់ភ្លើងទៀនប្រចាំទីក្រុងខណ្ឌបារាបាទអញ្ជើញបាទហើយសូមមេត្តាសូមសង្ខេបសង្ខេបបន្តិចណាបាទសូមសូមស្វាគមន៍គាត់មួយបងប្អូនសូមដល់ដៃចិត្តឲ្យអស់បងសាទរចាសសូមជម្រាបសួរបងប្អូនថ្ងៃនេះនាងខ្ញុំតំណាងឲ្យខាងប្រជាជននៅទីក្រុងខេនប៊េរ៉ាចានាងខ្ញុំសូមមាន
មកតែតិចតួចតែខ្លីខ្លីព្រោះឥឡូវថាពេលវេលាយើងរៀងខោតិចចាអញ្ចឹងនាងខ្ញុំទាំងអស់គ្នាជាប្រជាជននៅទីក្រុងខេនបារ៉ាក៏ដូចជាប្រជាជននៅប្រទេសអូស្ត្រាលីទាំងមូលមកថ្ងៃនេះគឺទាមទារឲ្យកុងស៊ុលចាអគ្គរដ្ឋទូតនៅប្រចាំប្រទេសអូស្ត្រាលីគឺនំនៅសំណើផ្សេងផ្សេងដែលពួកយើងខ្ញុំបាននិយាយមួយព្រឹកហើយហ្នឹងគឺថាតកតងនឹងរឿង CLV ចាគឺសូមឲ្យលុបចោលជាស្ថានភាពចាហើយនឹងសូមគោរពសិទ្ធិមនុស្សជាពិសេសគោរពសិទ្ធិមនុស្សគឺឈប់ធ្វើទុកបុកម្នេញពួកយើងដែលអ្នកនៅស្រុកខ្មែរតទៅទៀតហើយនឹងដោះលែងនៅសកម្មជនដែលគាត់ចាប់ខ្លួនចាក្នុងរយៈពេលខ្លីនេះគឺច្រើនអ្នកមែនតើចាគឺដោះលែងទាំងអស់គឺមានទាំងសកម្មជនដីធ្លីសកម្មជនការពារធនធានធម្មជាតិហើយនឹងសកម្មជន CLV ហើយនឹងគណៈបកប្រឆាំងចាជាពិសេសគឺលោកកឹមសុខាចាគឺយើងដោះលែងគាត់ឲ្យមានសិទ្ធិសេរីភាពផងចាពីព្រោះគាត់ក៏ជាប្រជាជនខ្មែរដែរហើយគាត់ជាមេដឹកនាំមួយដែលពួកយើងស្រឡាញ់គោរពពួកគាត់ចាចាអញ្ចឹងសូមដោះលែងលោកកឹមសុខាថ្ងៃហ្នឹងចាហើយនឹងសូមឲ្យកុងស៊ុលខ្មែរយើងមេត្តានាំនៅអ្វីដែលពួកយើងទាមទារថ្ងៃនេះចាទៅដល់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតក៏ដូចជាសម្តេចហ៊ុនសែនចាចានាងខ្ញុំសូមអរគុណចាសូមអរគុណបងប្អូនទាំងអស់គ្នានិងសូមអរគុណលោកប៉ូលីសចា Thank you to police officer ចា Thank you បញ្ចុះ CLV ជាសាប៉ូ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 បញ្ចប់ CIV ជាងថាបោដល់លែងអ្នកតំណាងសកាដល់លែងអ្នកតំណាងសកាដល់លែងអ្នកតំណាងបាយដល់លែងអ្នកតំណាងបរិខានដល់លែងអ្នកតំណាងគម្រោង CIV បាទតបទៅសូមអញ្ជើញលោកដារ៉ូមកប្រកាសព្រឹត្តិការណ៍សូមលោកសត្រាកថាយ៉ាងខ្លីបាទខ្លីយកសិក្ខាខ្លីក្លឹបបាទអរគុណអឡូបាទសូមជម្រាបសួរបងប្អូនខ្មែរយើងនៅប្រទេសអូស្ត្រាលីទាំងអស់បាទខ្ញុំតំណាងឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរនៅរដ្ឋឃ្វីនសឡែនបាទដូច្នេះហើយខ្ញុំមកថ្ងៃនេះដើម្បីទាមទារឲ្យរដ្ឋអភិបាលខ្មែរយើងដកគម្រោង CLV ចេញអញ្ចឹងហើយបងប្អូននៅរដ្ឋឃ្វីនសឡែនគាត់បានស្នើសុំឲ្យខ្ញុំនឹងធ្វើជាតំណាងនៅក្នុងឃ្វីនសឡែនដើម្បីឲ្យលោកហ៊ុនសែនដកកិច្ចសហប្រតិបត្តិការ CLV ចេញពីគម្រោងអភិវឌ្ឍន៍នេះជាពិសេសនោះបងប្អូនគាត់បានស្នើសុំឲ្យរដ្ឋាភិបាលដោះលែងសកម្មជនស៊ីវិលដោះលែងសកម្មជននយោបាយដោះលែងអ្នកទោសនយោបាយដោះលែងអ្នកទោស23ដុល្លារអញ្ចឹងហើយស្នើសុំទៅដល់រដ្ឋាភិបាលជាពិសេសស្ថានឯកអគ្គរដ្ឋទូតនៅខាងមុខប្រសិនបើគាត់បានលឺហើយសូមឲ្យគាត់ផ្ញើសារនេះទៅដល់រដ្ឋាភិបាលខ្មែរផងប្រសិនបើអាស្ថានទូតគាត់ចង់ចុះមកឈរថតរូបជាមួយពួកខ្ញុំខ្ញុំស្វាគមន៍ឲ្យស្ថានទូតគាត់ចុះបាទចុះមកថតរូបជាមួយពួកខ្ញុំឲ្យស្ដាប់នៅសារសំឡេងពលរដ្ឋខ្មែរយើងនៅក្នុងប្រទេសអូស្ត្រាលីនេះគឺពួកគាត់មិនពេញចិត្តឲ្យលោកហ៊ុនសែនដាក់កិច្ចសហប្រតិបត្តិការគម្រោង CLV នោះឡើយបាទដោះលែងអ្នកទោសនយោបាយដោះលែងសកម្មជនស៊ីវិលដោះលែងអ្នកទោសបរិស្ថានដោះលែងអ្នកទោស23ដុល្លារដោះលែងអ្នកទោសដែលពួកគាត់រិះគន់រឿងគម្រោង CLV បាទដូច្នេះខ្ញុំនៅរដ្ឋឃ្វីនសឡែនតំណាងឲ្យពលរដ្ឋខ្មែរនៅឃ្វីនសឡែនស្នើសុំបាទជាពិសេសគឺបងប្អូនប្រជាពលរដ្ឋនៅអូស្ត្រាលីទាំងមូលបាទស្នើសុំដល់ឯកអគ្គរដ្ឋទូតទាំងអស់គាត់ផ្ញើសារដល់ពលរដ្ឋនៅក្នុងប្រទេសអូស្ត្រាលីនេះដែលពួកគាត់មិនពេញចិត្តនៅក្នុងរបបលោកហ៊ុនសែនដែលធ្វើអ្វីត្រឹមតែគ្រួសារពួកគាត់មួយចំនួនតែប៉ុណ្ណោះមួយក្តាប់ទៅប៉ុណ្ណោះមិនគោរពទៅតាមពលរដ្ឋខ្មែរសំលេងពលរដ្ឋខ្មែរដែលជាច្រើនដែលពួកគាត់មិនពេញចិត្តទៅនឹងរបបលោកហ៊ុនសែនបាទអញ្ចឹងខ្ញុំដែររើក៏សូមអរគុណបងប្អូនប្រជាពលរដ្ឋខ្មែរនៅប្រទេសអូស្ត្រាលីបាទខ្ញុំមានតែប៉ុណ្្នេះទេដើម្បីអពីវេលាយើងខ្លាំងយើងត្រូវបន្តទៅមុខទេបាទអញ្ចឹងសូមអរគុណច្រើនបាទសូមដោះលែងអ្នកទោសមនសិការព្រមទាំងកូនខ្ញុំផងដែរកំពុងតែចាប់ខ្លួននៅថ្មីថ្មីសូមសិនពិសេសឲ្យអ្នកដោះលែងអ្នកទោសដោះលែងសិនពិសេសដោះលែងអរគុណអ្នកទោះពិសេសកាទាំងអស់អ្នកអរគុណបាទអរគុណអង្គតបទៀតមុននឹងចាំលេងខ្ញុំសូមគ្រប់អនុមោទនាអង្គ
ខ្ញុំឡាយសូមតំណតំណអង្គមានសំណេកាយអាចជួយអង្គដោយពេលវេលាមានកំណត់អាត្មាមកនេះរឿងCLV គេនិយាយឲ្យរឿងដោះលែងសកម្មជនបរិស្ថានអ្នកតោះនៅពលរដ្ឋដែលហ៊ាននិយាយការពិតនៅក្នុងរបបហ៊ុនសែនក៏និយាយនោះយ៉ាងហើយប៉ុន្តែអាត្មាមកនេះចង់ផ្ដាំទៅស្ថានទូតឲ្យបញ្ឈប់ជាបន្តនៅការបំផៃកម្បាធាគមខ្មែរអូស្ត្រាលីកុំថាយើងមិនដឹងលោកឯងទៅអាដាលេតលោកឯង លោកឯងជំរាបកំហែងគេមិនឲ្យចូលរួមធ្វើបាតកម្មមនុស្សច្រើនណាស់ដែលខំមកខ្មែរហើយហេតុអីទៅតែគុំខ្លាចលោកឯងថតរូបរួចចូលយកបងប្អូនគេនៅក្នុងប្រទេសចាប់បងប្អូនធ្វើជាចំណាប់ខ្មាំងឲ្យបញ្ឈប់ជាបន្តនៅសកម្មភាពរបស់ថោកទៀតនេះនេះណានេះរងការគម្រាមកំហែងមកប៉ុណ្ណឹងបើសិនជាគុំមានការគម្រាមកំហែងពីលោកឯងមិនមែនប៉ុណ្ណឹងទេ ឲ្យបញ្ឈប់ជាបន្តនៅអាសកម្មភាពដ៏ឈួតនេះលាមែនទេអរគុណអសូមអធិស្ឋានឲ្យបងប្អូនខ្ញុំសូមបំពេញបន្ថែមអន្តិកទេសអាប៉ៃ២នាទីបាទព្រោះខ្ញុំទទួលតំណែងពីរដ្ឋឃ្វីនស្លែនមកគឺឯអគ្គរដ្ឋទូតខ្មែរនៅប្រទេសអូស្ត្រាលីបានទៅបញ្ចុះបញ្ចូលពលរដ្ឋខ្មែរបំបីបបាក់ឬយោលុយកាក់ដើម្បីឲ្យផាស៊ី ឲ្យចូលរួមជាមួយនឹងរដ្ឋអភិបាលដូច្នេះហើយសូមបញ្ឈប់ជាបន្តឯកអគ្គរដ្ឋទូតខ្មែរនៅក្នុងប្រទេសអូស្ត្រាលីបាទសូមអរគុណបាទអរគុណបាទតំណាងទៀតដល់ក្នុងក្រុមប្រជាការលេងការលេងបំខាងថាបាទលើទៀនពីជួយឯកការលេងរបស់ប្រជាការលេងបាទសូមជឿបាទអរគុណជារបងក៏សូមអរគុណដល់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់ដែលនៅតាមបណ្ដារដ្ឋហើយបានអញ្ជើញមកចូលរួមដោយស្ម័គ្រចិត្តអត់មានបង្ខិតបង្ខំពីជនណាមួយបាទ ហើយគោលបំណងដែលយើងមកទៀមទាថ្ងៃនេះដូចដែលវាគ្មិនមកពីតាមបណ្ដារដ្ឋនានាលោកបានជម្រាបរួចហើយដូច្នេះសូមអគ្គរដ្ឋទូតនៅប្រចាំនៅទីក្រុងខេមរាដែលជាអ្នកតំណាងឲ្យពលរដ្ឋតំណាងឲ្យរដ្ឋាភិបាលខ្មែរនេះសូមពំនាំយកនៅសារទាំងអស់នេះទៅជូនដល់រដ្ឋាភិបាលដើម្បីឲ្យអនុវត្តជាពិសេសក្នុងគោលបំណងសូមឲ្យដោះលែងអ្នកទោសនយោបាយ មានលោកខៃសីថាលោកស៊ុនចាន់ធរអ្នកទោសមនសិការអ្នកទោសបរិស្ថានព្រមទាំងបណ្ដាអ្នកទោសដទៃទៀតដែលរដ្ឋាភិបាលចាប់ទាំងងើលបាទហើយជាងនេះទៅទៀតសូមឲ្យអនុវត្តឲ្យបានតឹងតែងឲ្យបានយ៉ាងពិតប្រាកដនៅ CLV ដែលរដ្ឋាភិបាលប្រកាសថាបានដកខ្លួនសម្រាប់ដកខ្លួនចេញដូច្នេះសូមឲ្យការអនុវត្តនេះឲ្យមានតម្លាភាព សូមឲ្យធ្វើឲ្យស្របច្បាប់ហើយឲ្យបានចប់ជាស្ថានភាពបាទខ្ញុំមិនមានអីវែងទេពីព្រោះវាគ្មិនយើងបាននិយាយរួចអស់ហើយសូមឲ្យបងប្អូនទាំងអស់បានសុខពេលធ្វើដំណើរត្រឡប់ទៅវិញបាទអរគុណបាទបងប្អូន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 
នៅកម្ពុជា We want democracy. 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 អរគុណបន្តបន្ទាប់នេះខ្ញុំសូមអញ្ជើញលោកមុនរិទ្ធអែមជាប្រធានបណ្ដាញសកលយុវជនបណ្ដាញសកលប្រចាំរដ្ឋជួយបានសូមអញ្ជើញខ្ញុំមកខាងមុខអត់ទេអាឡូជ័យយោលទីប្រជាធិបតេយ្យជ័យយោកម្លាំងសាមគ្គីប្រជាប្រដ្ឋខ្មែរជ័យយោចលនាយុវជនដ៏អង្អាចក្លាហានជ័យយោបងប្អូនលោកហ៊ុនសែនក៏តបទៀតហើយដោយសារកម្លាំងសាមគ្គីប្រជាប្រដ្ឋដោយសារយុវជនយើងក្រោកឡើងសោះគ្នាគាត់ប្រកាសថាគាត់ដកអើយប៉ុន្តែយើងអត់ជឿទេលោកហ៊ុនសែនតបយើងច្រើនដងពេកយើងមើលភ្នំតាម៉ៅគាត់ថាដកឲ្យបញ្ចប់សន្តិភាពហើយឥឡូវខ្ទេចអស់លេងពេលនេះយើងសូមឲ្យលោកហ៊ុនសែនបញ្ចប់គម្រោង CLV ជាផ្លូវការសូមឲ្យលោកហ៊ុនសែនដកសន្តិភាពសេដ្ឋកិច្ចរយៈពេលវែងជាមួយនឹងវៀតណាមទាំងអស់ជាពិសេសខេត្តនៅជាប់បណ្ដោយព្រំដែនយើងរងចាំមើលបងប្អូនយើងថាឃើញលោកកូនឡើងមកវាខ្វាន់បើជើងឪឥឡូវវាអត់ទេអើយកូនវាដូចគ្នាបងប្អូនយើងអត់ជំនឿយើងអត់ជំនឿលើហ៊ុនម៉ាណែតទេរាល់ថ្ងៃនេះយុវរនប្រៃបេប៊ីហ៊ុនម៉ាណែតបើសិនជាអើឲ្យស្លៀកស្រងឡើងឆាក់ស្លៀកទៀត
ព្រោះអត់មានចំហដល់ខ្លួនឯងទេរៀនបានសញ្ញាបត្រពីបរទេសអត់ប្រយោជន៍បាទធ្វើតាមឪដែលអត់បានរៀនពីសំណាក់ពលពតហ្នឹងណាបាទពេលនេះយើងមើលគាត់ប្រកាសមូលនិធិព្រំដែនគាត់ប្រកាសរូបភាពនេះល្អហើយប៉ុន្តែអត្តន័យនិងលទ្ធផលវាចោលមកទៀតគាត់ប្រកាសឲ្យចូលរួមមន្ត្រីរាជការពិសេសអាមុខបលិទ្ធិហេតុដែលយកមុខហ្នឹងណាទៀតសង្កត់កូនចៅកាត់ប្រាក់ខែសួរថាតើវាបានប្រយោជន៍អីអត់ដល់ប្រទេសជាតិហើយមិនព្រមប៉ុណ្ណឹងទេគ្រូបង្រៀនណាគ្រូបង្រៀននិយោជកសាលាតាមស្ថាប័ននានាអ្នកដែលយកមុខជាពិសេសអ្នកដែលមានតួនាទីជាទីប្រឹក្សាជាឯកឧត្តមគៀបសង្កត់គ្រូបង្រៀនហើយមកសុំលុយកូនសិស្សទៀតហើយកូនសិស្សបានលុយមកប្រមាណគរៀននឹងបងគ្រូផងអីផងហ្នឹងតើបានលទ្ធផលទេបងប្អូនយើងជឿលហ៊ុនម៉ាណែតទេអត់ទេបងប្អូនខ្ញុំឲ្យគំនិតហ៊ុនម៉ាណែតហើយលោក AB អត់ចេះ AB ឲ្យសុំមកញ៉ាអួតឡានរាប់សັບគ្រឿងសុំម្នាក់តាមអាលៀនព្រោះអុកញ៉ាយើងជឿ1000អុកញ៉ាសុំតែម្នាក់មកលៀនបាន1000លៀនយកទៅធ្វើផ្លូវទៅហើយក៏មកប្រើពាក្យហេដ្ឋារចនាសម្ព័ន្ធយើងអត់ដឹងទេតិចទៀតយកទៅសង់កាស៊ីណូគេថាហេដ្ឋារចនាសម្ព័ន្ធយកទៅសង់ស្រួនកំសាន្តហ្នឹងយើងចង់ឲ្យធ្វើផ្លូវក្រវត្តព្រំដែនហើយប្រាប់ពលរដ្ឋមកថាធ្វើផ្លូវយើងអត់ចង់បានហាយវ៉េធ្វើផ្លូវធម្មតាតែមានធូរវ៉េទៅយើងកោតសរសើរគាត់ហើយមួយទៀតបងប្អូនគាត់មានគំនិតឲ្យប្រជាពលរដ្ឋទៅមើលព្រំដែនឥឡូវនេះគាត់ឲ្យតែគ្នាគាត់ទៅ selfie ឯងខ្ញុំឲ្យគំនិតមួយទៀតដែរនេះឲ្យលោករងជនឲ្យគ្រូរងជនមើលមហាជនទៅមើលហើយបើកឲ្យទលាញកុំមើលតែការរៀបចំឲ្យកុំមើលតែបង្គោលគោលទៅមើលបង្គោលរាជធានីខ្ញុំខ្លួនឯងជាយុវជនមុនកូវីដខ្ញុំបានទៅមើលខ្លួនឯងហើយវាអណោចអធមបងប្អូនគេចងដៃប្រជាពលរដ្ឋចូលស្រែចម្ការចូលដំណាំណាគេអត់ឲ្យប្រជាពលរដ្ឋប្រមូលផលសិនទេគេអត់ឲ្យប្រជាពលរដ្ឋនោះទេគេធ្វើម៉េចគេបុកចោលហ្មងហេតុអីបានគេសង់បោះបង្គោលព្រំដែនឲ្យគេអត់ឲ្យខ្មែរទៅមើលហេតុផលតែមួយគត់វាអណោចអធមពេកវាចូលដៃខ្មែរលើគោកពេកគេຕົកលុបតាមសិនបងប្អូនអញ្ចឹងមកដល់ពេលនេះគេឲ្យគ្នាគេទៅមើលផតសែលពីបោកជាតិបោកអន្តរជាតិហ្នឹងតាប្រកោព្រំដែនតែគេរៀបចំទេគេអត់បានទៅមើលដល់ដីប្រជាពលរដ្ឋដល់ផ្ទំអ្នកតាដល់វត្តអារាមដល់ស្រែចំការគេព្យាយាមឈូសលុបបំបាត់អស់ហើយឥឡូវខ្ញុំសូមប៉ុណ្ណឹងដល់ពេលវេលាខ្លីចៃយោលោកទីប្រជាធិបតីចៃយោកម្លាំងសាមគ្គីប្រជាពលរដ្ឋខ្មែរFree Cambodia! Free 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 Cambodia! FreOkay, guys, don't forget, please, not on the road. Not on the road, please. It's really, really important. So Mrs. Sapa, she's hurt when our human rights violated by the current government. So it's very hurtful. She's fearful and painful they jail our teenager in Cambodia. And even me, it's just horrible when you protect the train.For everyone and then jail them when they are our teenager. So today she's got the color is in black and she's gonna pour this all over herself and everyone gonna say, please stop it, our teenager. Please.ខ្ញុំថ្ងៃនេះខ្ញុំមានការឈឺចាប់សោកស្ដាយមែនទែនដោយសារស្ថានទូតខ្មែរនៅប្រទេសអូស្ត្រាលីនេះដែលបាក់ពួកតកោហ៊ុនសែនដែលខ្ញុំឲ្យហ៊ុនសែនកុំបំរើគណៈបកប្រជាជនឲ្យបំរើប្រជាប្រដ្ឋខ្មែរទូទាំងប្រទេសកម្ពុជាហួយកំរងឈប់កាត់ទឹកដី4ខេត្តក្រុងឲ្យទៅបកលយួនជាដាច់ខាតហួយខ្ញុំជាកូនខ្មែរខ្ញុំមានការឈឺចាប់មែនទែនក្នុងខ្មៅរាយនេះខ្ញុំមកស្រុកនេះ
អូសរីទេខ្ញុំមានការធ្វើចាប់នៅក្នុងប្រទេសកម្ពុជាខ្លាំងណាស់តែខ្ញុំមានការធ្វើចាប់ថ្ងៃនេះខ្ញុំចាក់ឈាមនៅមុខតាមតោអូសរីព្រីកេមេឌីព្រីព្រីអូពលីតិកលព្រីសនើព្រីអូពលីសនើបាទនេះគឺជាការឈឺចាប់ពិតៗលោកស្រីសាថាគឺជាអ្នកទោសដែលមានការឈឺចាប់ពិតៗឈាមខ្មែរត្រូវបានហូរឈាមហាក់ខ្មែរត្រូវបានហូរដោយសារតកូលហ៊ុនដូច្នេះត្រូវបញ្ចប់ទៅអំពើអយុត្តិធម៌ទាំងឡាយខ្មែរយើងទាំងអស់គ្នាចង់បានសន្តិភាពពិតប្រាកដចង់រស់នៅដោយសន្តិភាពពិតប្រាកដបាទហ៊ុនសែនបញ្ចប់ឈប់កាត់ចោលប្រជាពលរដ្ឋយកដាក់គុកអត់មានយុត្តិធម៌ទេជោគជ័យយកប្រជាពលរដ្ឋយកដាក់គុកខ្មែរយើងត្រូវចាប់ខ្លាំងណាស់ខ្មែរយើងទាំងអស់គ្នាយើងនៅកើបឈរឡើងនៅក្នុងប្រទេសអូស្ត្រាលីនេះយើងថាការគ្នាដោយសារតស៊ូ13ជាតិយើងទាំងអស់គ្នាអត់13បកគោព្រោះខ្ញុំទេខ្ញុំជាប្រជាពលរដ្ឋខ្មែរខ្ញុំម្ចាស់ផ្ទះខ្ញុំមកដល់ទីនេះហើយខ្ញុំមានការរងសម្ពាធខ្ញុំមានការកម្រៀបកំហែងខ្ញុំមានការសម្លូតចង់ខ្ញុំបានប្រាក់ស្ថានទូតអូស្ត្រាលីនៅប្រទេសអូស្ត្រាលីនេះសូមអោយខ្ញុំជាប្រជាពលរដ្ឋខ្មែរសប្តាហ៍ថ្ងៃគេកំពុងតែកម្រៀបកំហែងអាយុជីវិតខ្ញុំនៅទីនេះបើសិនខ្ញុំស្លាប់នៅប្រទេសអូស្ត្រាលីនេះខ្ញុំសូមអោយប្រទេសមហាអំណាចអូស្ត្រាលីនេះបើជូនអ្នកណាប់ប្រជាជនទាំងអស់គ្នាទៅប្រទេសខ្មែរទាំងអស់គ្នាខ្ញុំបដិញ្ញាស្លាប់នៅប្រទេសអូស្ត្រាលីនេះដោយសាររបបហ៊ុនសែនសម្លាប់ខ្ញុំនៅទីនេះក៏ខ្ញុំឈឺបាក់ឈឺចាប់ដែរដោយសារខ្ញុំជាកូនខ្មែរខ្ញុំនៅប្រទេសកម្ពុជាគេធ្វើបាបគេវាយគេដំច្រំភាក់ចាប់ចោរដាក់គុកដាក់ច្បាប់ខ្ញុំជាប្រជាពលរដ្ឋខ្ញុំរងការឈឺចាប់ខ្ញុំសូមឲ្យកូនខ្មែរទាំងអស់គ្នាងើបឈរទាំងអស់គ្នាដើម្បីជាតិយើងទាំងអស់គ្នាអត់ដើម្បីខ្ញុំទេហើយបើសិនខ្ញុំថ្ងៃនេះខ្ញុំមកបដកម្មទីនេះខ្ញុំទៅគ្វីនសឡែនវិញខ្ញុំមានបញ្ហាអីកើតឡើងមានតែបកគោគណៈបព្វជិជនឲ្យគ្នាគ្នាបាក់ពួកគ្នាមកធ្វើបាបខ្ញុំនៅទីនេះអញ្ចឹងខ្ញុំបដិញ្ញាចិត្តថាខ្ញុំសុខចិត្តបោជាជីវិតនៅប្រទេសទី3នេះនៅអូស្ត្រាលីនេះខ្ញុំមិនរៀថយទេសូមឲ្យកូនខ្មែរឈរទាំងអស់គ្នាឡើងអរគុណបាទអរគុណអរគុណប្រជាជនបាទបាទតពីនេះខ្ញុំសូមទៅកម្មជួនបរិស្ថានថាមុននឹងទទួលសូមឲ្យស្ថានទូតបញ្ឈប់ការបំបែកបំផាកសហគមន៍ខ្មែរនៅប្រទេសអូស្ត្រាលីសូមបញ្ឈប់ការបញ្ជូនមនុស្សទៅគម្រាមកំហែងសូមបញ្ឈប់ស៊ើបអង្កេតរោញៀតរោសណ្ដានណាទៅគម្រាមកំហែងពួកយើងមិនបាននៅខាងក្រៅទៅគម្រាមកំហែងបងប្អូនយើងនៅខាងក្នុងវាជារឿងដ៏ថោកទាបបំផុតថោកទាបបំផុតលោកជាអាយកៈរាជទូតមកតំណាងប្រទេសជាតិគឺតំណាងប្រជាពលរដ្ឋទាំងសងខាងមិនមែនលោកឯងមកនិយាយថាមកតំណាងគណៈបកប្រជាជនលោកឯងឈ្ងួតសុតថាទៀតជ័យយោកម្ពុជាអមតាខ្ញុំបាទឈ្មោះវឿនមាសនាហៅក្រញូងព្រៃឡង់កើតទុកមិនសុខចិត្តនឹងរបបត្រកូលហ៊ុនសែនដែលបានចាប់ខ្លួនខ្ញុំពីប្រទេសថៃបញ្ជូនទៅស្រុកខ្មែរឲ្យជាប់គុកអរយៈពេល1ឆ្នាំ8ខែក្រោយពីខ្ញុំចាកចេញពីពន្ធនាគារមករបបទីក្រុងភ្នំពេញដែលដឹកនាំដោយត្រកូលហ៊ុនក៏បានតាមបាញ់សម្លាប់រូបខ្ញុំតទៅទៀតព្រោះឲ្យខ្ញុំរត់ភៀសខ្លួនមកដល់ប្រទេសថៃទើបអង្គការ UNHCR ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនិងជនភៀសខ្លួននៅប្រទេសថៃបញ្ជូនខ្ញុំមកចន់ទឹកដីអូស្ត្រាលីនេះខ្ញុំសូមតបតទៅរបបត្រកូលហ៊ុនដែលដឹកនាំសប្តាហ៍ថ្ងៃនេះខ្ញុំមិនគាំទ្រជាដាច់ខាតរបបត្រកូលហ៊ុនគឺជាជោគក្រតជនការពារជនល្មើសបំផ្លាញធនធានធម្មជាតិបំផ្លាញសិទ្ធិមនុស្សបំផ្លាញច្បាប់រដ្ឋធម្មនុញ្ញបំផ្លាញកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅប្រទេសកម្ពុជាអញ្ចឹងរបបទីក្រុងភ្នំពេញដែលដឹកនាំដោយត្រកូលហ៊ុនមិនមែនជា
ដឹកនាំដោយស្របច្បាប់ដែលប្រជាពលរដ្ឋបោះឆ្នោតឲ្យចាប់ឆ្នោតទេគឺឡើងតាមជើងខអៅហ៊ុនម៉ាណែតរត់រាល់ថ្ងៃនេះអញ្ចឹងសូមម៉ែអៅបងប្អូនជនរួមជាតិក្នុងនិងក្រៅប្រទេសរួមដៃគ្នាដើម្បីបដូររបបផ្ដាច់ការដែលដឹកនាំដោយត្រកូលហ៊ុនសពថ្ងៃបដូរហ៊ុនសែនប្រជ័យហ៊ុនសែនប្រជ័យហ៊ុនសែនប្រជ័យបាទសូមអរព្រះគុណនិងអរគុណបាទអរគុណបាទជម្រាបសួរបងប្អូនហៅឲ្យខ្លួនឯងមួយយេបងប្អូនបាទបងប្អូនច្បាស់ជាស្គាល់ខ្ញុំហើយគឺខ្ញុំមកពីទីក្រុងអាត្លែតតំណាងឲ្យបងប្អូននៅទីនេះនិងបងប្អូនខ្មែរយើងជុំវិញប្រទេសអូស្ត្រាលីនិងជុំវិញពិភពលោកហៅឲ្យបងប្អូនទៀតមួយយេយេបងប្អូនលោកហ៊ុនម៉ាណែតយើងទាំងអស់គ្នាគាត់បានសាកជីវអពុកគាត់ទៅទៀតគាត់បានបោរិញក្នុងប្រទេសប្រជាធិបតេយ្យប៉ុន្តែគាត់មិនគ្រប់គោលការណ៍ប្រជាធិបតេយ្យទេយើងចង់បានគោលការណ៍ប្រជាធិបតេយ្យពិតប្រាកដការបោះឆ្នោតប្រភពផ្នែកកម្រិតពិតប្រាកដគុំដឹកនាំប្រទេសឲ្យជឿនលឿនដូចប្រទេសប្រជាធិបតេយ្យដូចខាងលិចបាទបានដូចខាងលិច 100% ឲ្យបានដូចប្រទេសសៀកកពូឲ្យបានដូចប្រទេសថៃយើងអស់ចិត្តហើយសព្វថ្ងៃលោកហ៊ុនម៉ាណែតបន្តចាប់សកម្មជនបរិស្ថានគួរឲ្យអាណ័យធំណាស់គឺគ្នាទៅពេកខំតស៊ូតដាក់ដើម្បីរក្សាប្រជាជននៅប្រទេសកម្ពុជាតែគាត់គោកៅចាប់ពួកគាត់ទៅនោះមិនដូចប្រទេសប្រជាធិបតេយ្យគេលើកកម្ពស់ឲ្យតែអ្នកស្រឡាញ់ប្រទេសជាតិស្រឡាញ់បរិស្ថានគេលើកកម្ពស់ប៉ុន្តែចំពោះលោកហ៊ុនម៉ាណែតវិញនិងលោកហ៊ុនសែនគាត់គ្មានមនសិការជាតិពិតប្រាកដទេគាត់បំផិតគំនិតជាតិនិយមរបស់ប្រជាជនកម្ពុជាបំផិតជាតិនិយមរបស់យុវជនខ្មែរបងប្អូនគាត់និយាយថាម៉េចទេបងប្អូនគាត់ថាបើអ្នកណាចង់ទៅបានដីខ្មែរពីកោះត្រល់ចង់បានដីខ្មែរពីប្រទេសយួតមកវិញគាត់នឹងឲ្យមឈូសហើយគាត់ថាគំសកម្មធ្វើជាមួយប្រទេសយួនភាពរហឺតនេះជាការបបិទ្ធជាតិនិយមរបស់ពលខ្មែរខ្មែរយើងមិនដែលប្រកាសសង្គ្រាមជាមួយប្រទេសវៀតណាមឯណាទេមានតែប្រទេសវៀតណាមទេមកធ្វើជាមួយយើងដណ្ដើមយកទឹកដីយើងបាទយើងមានសិទ្ធិការពារប្រទេសយើងមែនទេបងប្អូនយើងមានសិទ្ធិការពារប្រទេសយើងបាទយើងមិនដែលប្រកាសធ្វើសង្គ្រាមជាមួយអ្នកជិតខាងទេអរគុណទូទាំងទីក្រុងអាត្លែតក៏និយាយដូចច្រោះដែរថាយើងកុំស្របបែកធ្វើសង្គ្រាមជាមួយប្រទេសវៀតណាមប៉ិនបងប្អូនខ្មែរយើងបណ្ដាលចង់ប្រកាសធ្វើសង្គ្រាមជាមួយប្រទេសណាយើងចង់តែការពារទឹកដីយើងមានចែកបងប្អូនអាឡែសឯកតាមខ្ញុំយើងត្រូវការប្រជាធិបតេយ្យយើងត្រូវការប្រជាធិបតេយ្យហ៊ុនណែកំសាហ៊ុនសែនកំសាហ៊ុនសែនកំសាដល់នេះអ្នកតូនយោបាយដល់នេះអ្នកកម្មជនជាបរិខានដល់នេះលោកជំទាវដល់នេះលោកជំទាវដល់នេះអ្នកយោបាយទាំងអស់ដល់នេះអ្នកកម្មជន CLV អូបាទឥឡូវនៅស្យ៉ាងនេះបាទសូមដោយសារសូមអភ័យទោសដល់មកយើងយកញ៉ាត់ទៅផ្សារទៅស្ថានទូតដឹកនាំដោយស្ថានទូតអូស្ត្រាលីយកដឹកនាំដោយលោកអិនហែមរ៉ាតំណាងឲ្យវីកតូរីានិងអ្នកស្រីឡារុងគាត់អញ្ជើញប្រគល់ឯកសារអនុញ្ញាតទៅស្ថានទូតខ្មែរប្រចាំប្រទេសអូស្ត្រាលីដូច្នេះសូមអញ្ជើញលោកតាពីសូមអញ្ជើញបាទសូមអញ្ជើញទៅក្នុងផ្ទាល់បាទគាត់នឹងអញ្ជើញមកចេញមកខាងក្រៅដើម្បីទទួលស្ថានទូតបាទសូមបងប្អូនថតបាទគាត់ចន់ចេញមកហើយJust give me a minute, I'll just check that they're ready and we'll go inside.
everyone we can take the picture from that car. Capture everything but not inside. Not inside, yeah. We respect each other peacefully, everyone. Thank you so much. Thank you. ปีเนี่ยครับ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 ปีเนี่
Nhóm CLB! Stop human violation! Stop suffering! Teenagers will protect the environment! สถานทูตโยนยาให้โยนตะเบอร์ให้ขยาลงพุทธประเด็นกรมนิยมบอชทุกสุรานุ่มมันเอาไปถอยบังไงบ๊อบโบលោកហ៊ុនសែនហ៊ុនម៉ាណែតសន្យាច្រើនណាស់សន្យាកាត់ក្បាលកាត់កកកាត់ស្អីទៀតកាត់ស្អីរបស់គាត់ទៀតទៅយើងគឺដឹងគាត់ថាគាត់ជាដដែលអញ្ចឹងគាត់ដល់ឲ្យសន្យាបងប្អូននិយាយថាសូមបីតែគាត់សន្យាអីក៏ដោយសន្យាតបពូទីក៏មិនជឿដែរឥឡូវនេះខ្ញុំសូមសូមនិយាយអំពីរឿងរបស់រដ្ឋាភិបាលហ៊ុនសែនបន្តិចបងប្អូនតែកិននឹងរឿងគាត់អួតអាងអំពីនំសំយៈបងប្អូននំសំយៈឥឡូវនេះបំភ្ជុំសន្តរដូវនេះបងប្អូននំសំយៈតើគាត់ដែលជាតំណាងក្នុងរបបហ៊ុនសែននេះគាត់បាននាំផលិតផលមកលក់នៅក្រៅប្រទេសខ្លះដើម្បីអួតអំពីនំអសមយៈនៅក្រៅប្រទេសណាបងប្អូនជាពិសេសដែលខ្ញុំនិយាយនេះចង់ប្រាប់ទៅស្ថានទូតខ្មែរប្រចាំនៅអូស្ត្រាលីសូមមកគាត់ធ្វើកិច្ចការហ្នឹងនាំរបស់ផលិតផលទាំងអស់ដែលតាក់ទងនឹងនំអសមយៈដែលគាត់អួតថានំអសមយៈហ្នឹងគឺជាសមិទ្ធផលរបស់ប្រទេសកម្ពុជាយកមកផ្សព្វផ្សាយនៅក្រៅប្រទេសតាមរយៈស្ថានទូតនេះដើម្បីឲ្យប្រជាពលរដ្ឋខ្មែរនៅស្រុកខ្មែរមានការងារធ្វើយកផលិតផលមកលក់នៅក្រៅប្រទេសមិនតែប៉ុណ្ណោះនំអន្សមយៈមិនត្រឹមអញ្ចឹងឯងគាត់ថាមានកមាយៈទៀតបងប្អូនសត្វយៈកមាយៈយកមកលួននេះមកយើងយកមកលួននោះផលិតផលរបស់ខ្មែរមានច្រើនណាស់ឲ្យប្រជាប្រដ្ឋមានការងារធ្វើបើយើងយកកមាយៈធ្វើបន្តិចតួចយកមកលួននេះមកយើងក៏អាចមានចំណូលដល់ប្រជាប្រដ្ឋយើងមានរបររស់ស៊ីធ្វើការបានដែរបងប្អូនដូច្នេះខ្ញុំសូមផ្ញើសារនេះទៅលោកអគ្គរដ្ឋទូតខ្មែរប្រចាំប្រទេសអូស្ត្រាលីសូមផ្ញើសារដល់ខ្ញុំកំណាងឲ្យបងប្អូនប្រជាប្រដ្ឋនៅទីនេះឲ្យគាត់យកផលិតផលមកលក់នៅក្រៅប្រទេសដើម្បីប្រជាពលរដ្ឋយើងមានការងារធ្វើមានមុខរបររកស៊ីគ្រប់ពុកគ្នាបានទាំងអស់គ្នាបងប្អូនខ្ញុំបើសិនខ្ញុំជាឯកអគ្គរដ្ឋទូតនឹងខ្ញុំធ្វើម៉េចបងប្អូនខ្ញុំចេញមកចាប់ដៃប្រជាពលរដ្ឋទាំងអស់គ្នាអរគុណណាស់ដែលមានភាពក្លាហាន
ពួកយើងមិនមែនយើងមិនមែនប្រឆាំងជាមួយលោកអាយអក្យរដ្ឋទូតទេយើងប្រឆាំងជាមួយរដ្ឋអភិបាលនៅក្នុងប្រទេសកម្ពុជាអើយងាប់ហើយខ្ញុំបើខ្ញុំអាយអក្យរដ្ឋទូតទេខ្ញុំអត់ខ្លាចទេហើយបើមិនហ៊ានចុះមកទេខ្ញុំបើកប្រអួតញញឹមមកហ្មងខ្ញុំសាកណាលោកអើយរដ្ឋាភិបាលយួនគេប្រកាសងារឲ្យជាបរដ្ឋធ្វើតែធ្វើតែរដ្ឋាភិបាលខ្មែរដែលអួតពីសំយៈអួតពីកមាយៈអួតពីឡានមុខអង្គរចាហ្នឹងហើយមកលៀនពីលៀនបងប្អូនដែលឮទេបងប្អូនខ្មែរឥឡូវនេះកំពុងតែស្រែកឃ្លានយុត្តិធម៌ខ្មែរអត់មានដែលដែលឮទេក្នុងពិភពលោករៃលុយពីប្រជាពលរដ្ឋយកទៅធ្វើផ្លូវយកទៅធ្វើតែជីកអាជីកជីកបលាយចាដឹកនាំ40ឆ្នាំហើយផ្លូវសំបីតែអតសញ្ញាណបានខ្មែរទៅដែលធ្វើអត់ទៀតណាចាហ្នឹងហើយឈប់ធ្វើអាយ៉ាងយួនទៀតទៅដល់ពេលនេះហើយបងប្អូនប្រមមដែលដឹងខ្លួនហើយលោកហ៊ុនសែនហ៊ុនម៉ាណែតប្រមមដឹងខ្លួនហើយហើយឈប់តាមកំដែកំចាត់គណៈបពប្រឆាំងស្បថ្ងៃនេះគណៈបពប្រឆាំងគ្នារងនៅលំបាកខ្លាំងណាស់ដែលក្នុងព្រៃរត់កិច្ចរត់ពួនឬថាចិត្តអេអេខ្ញុំហើយនឹងចាប់បន្តទៀតហើយអញ្ចឹងឈប់ប្រើអំពើខោកធៀបនឹងទៅលើប្រជាប្រដ្ឋខ្មែរខ្លួនឯងទៅនឹងសូមសំណូមពរទៅដល់រដ្ឋាភិបាលហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងអូវហើយកូនហ្នឹងដូចតែគ្នាហ្នឹងឡើងណាយឡើងជាលើថាគណៈបកប្រឆាំងហ្នឹងចូលរួមនយោបាយច្រើនណាប៉ុន្តែបាននៅតែភ័យនៅតែខ្លាចអត់ហ៊ានបោះឆ្នោតសំត្រូវយុត្តិធម៌ណាសូមបើសិនជាមានអ្នកចូលរួមជីវភាពនយោបាយច្រើនហើយហ៊ានបើកចំហសិទ្ធិសេរីភាពបោះឆ្នោតបាទអរគុណព្រីកម្ពុជាព្រីកម្ពុជាដល់លែងអ្នកទស្សនាសកាដល់លែងអ្នកទស្សនាសកាទាំងអស់ដែលអត់លក្ខខណ្ឌព្រមទាំងកូនខ្ញុំផងដែរyeah
បឧស្សាហ៍ទាំងអស់ដើម្បីជាតិអញ្ចឹងសូមឲ្យហ៊ុនសែននឹងចុះចេញទៅកុំឲ្យសម្រាប់ប្រជាពលរដ្ឋខ្មែរដើរចាប់ដើរចងគម្រាមដើរគម្រាមកំហែងអាយុជីវិតមេដឹកនាំអីដើរគម្រាមកំហែងអាយុជីវិតប្រជាពលរដ្ឋខ្មែរអញ្ចឹងណាព្រោះមេដឹកនាំត្រឹមត្រូវឲ្យប្រជាពលរដ្ឋខ្មែរស្រឡាញ់មិនមែនដើរគម្រាមកំហែងដើរសម្លុតដើរពេញដើរឲ្យចុះចូលគេមិនចុះចូលតាមគម្រាមកំហែងអាយុជីវិតមេដឹកនាំកបតជាតិអញ្ចឹងចុះចាញ់ទៅហ៊ុនសែនដោះលែងអ្នកទូនយោបាយទាំងអស់ដោះលែងអ្នកបដិឋានទាំងអស់អត់មានលក្ខខណ្ឌហ៊ុនសែនបើតែគម្រាមចាប់ចោងអញ្ចឹងប្រជាប្រដ្ឋខ្មែរស្អប់លបបដាច់ការកូនមនុស្សនេះខ្លាំងណាស់ Democracy Human rights Release all our teenager from jail Stop corruption បងប្អូនសូមរាជនាឌូរាជនានិយាយរឿងប្តីទិញនៅតាមឡៃយើងនៅទីពីយុទ្ធភ័ស្សសម្រាប់លោកតាមឡៃដែរបាទគាត់ស្លាប់ដើម្បីជាគំរូវិរៈភាពដើម្បីកូនខ្មែរយើងគ្រប់គ្រប់គ្នាបាទយន្តធម៌សម្រាប់ប្រកាសណៃណាអំបីស្នាមអីសើឡងខាងមកអីដល់អត់មានតែមានមនុស្សសាច់ចាស់ណាយើងមានមនុស្សយើងខ្មែរគ្នាប្រើយកទៅធ្វើឲ្យយើងយកតែងឡើយ8ឆ្នាំយុទ្ធសាស្ត្រសូមគ្មានតែយុទ្ធសាស្ត្រសម្រាប់គាត់គាត់លះបង់ដើម្បីប្រទេសជាតិតែគុកនេះពីហ៊ុនសែននេះគឺតកយកគេក្រោះហើយមកលៀងមកសូមផ្ដល់យុទ្ធធរជូនមនុស្សតាមឡៃផ្ដល់យុទ្ធធរជូនមនុស្សតាមឡៃផ្ដល់យុទ្ធធរជូនមនុស្សតាមឡៃហ៊ុនសែនជាមេឃាតករAustralia government, everybody, and the one who won me here.
Alo. Chạy vô Campuchia mà ta. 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 Chạy vô Campuchia ประชาธิปไตยประโกนหุ่นได้ดักงอมได้ลูกหุ่นมันแอดรุมลูกสิทธิ์นุษย์ทนโคจิตีบันพัดจิตีบันพัดจิตีบันพัดเย้ทำไมเราเจ็บทำไมร้องไห้ติดใบทำไมเราแต่ทำไมร้องไห้ประเกียบประรักไม่เท่าแต่ร้องไม่ครับประเกียบประรักไม่เท่าแต่ร้องนะครับประเทศอย่าหาถูกต้องที่ไหนมวยเกียรติมากเลยที่มากกว่าสี่อินแคปเปอร์เนี่ยที่มากกว่าสี่อินแคปเปอร์เนี่ยมาบอลมาใหญ่ชนะทีมเพียงมาจ่อเนี่ยเนื่องจากออกคนออกคนคังคานตูดบานตะตูลยัดนั่นดิแคทระบายยืนหายดิแคทยืนมันจบปฏิกรรมระบายยืนนาทีนี้ยืนหนึ่งมันโตเพื่อปฏิกรรมในสถานทูตอเมริกันเพื่อมาเชิญมันโตมาเทียบในEU delegate ในเปรย์ละได้ยืนมันโตไปยืนจนในทูตอเมริกันได้ยืนนั่นมันจบยืนมันจบเป็นประเด็นเต๋อในเรื่องของคนยืนในทูตอเมริกันสมติบ้างโจโจเติมมันบ้านไหนกันล่ะโจเติมมันบ้านไหนกันล่ะมาสมติบ้างโจเติมมันคือยืนงานการสร้างเป็นการสร้างเป็นการจัดการการสร้างการจัดการในทูตยืนนั่นมันจูนจัดการไม่ได้สาดเจ้าหรอสาดน้ำตาเจ้าเจ้าหรอมาเลย